សួស្តីទស្សនិកជនជាទីមេត្រីនេះគឺដែលយើងផ្សាយបន្តផ្ទាល់ពីស្ពានព្រះមនីវង្សឬក៏ហៅតែគេស្គាល់ថាស្ពានច្បាមអំពៅឥឡូវពុំមានការកកស្ទះយ៉ាងខ្លាំងហើយប្រជាពលរដ្ឋក៏សម្រុកបុកចូលមកច្រើនកកកតែម្ដងហើយឥឡូវអាជ្ញាធរលោកប្រើវិធានការក្តៅអូសរថយន្តឡើង ទៅលើឡានហើយដើម្បីឲ្យធ្វើការពិន័យក៏ដូចជាផាកឬក៏ដែលគាត់លម្អើសទៅនឹងបំរាមគោចរជាដើមអាជ្ញាធរគាត់ប្រើវិធានការក្តៅចំពោះអ្នកដែលគាត់នៅតែលម្អើសនឹងបំរាមគោចរនេះហើយយើងឃើញថាការកកស្ទះនេះខ្លាំងមែនទែនបងប្អូនបត់ត្រឹមគោស្ពានច្បារអំពើនេះ ស្ទះយ៉ាងកកកញ្ញាបែបនេះមិនមែនជាសញ្ញាល្អមួយទេសម្រាប់ប្រទេសកម្ពុជាឥឡូវអាជ្ញាធរចាប់ផ្ដើមលើករយយកម៉ូតូឡើងហើយហើយអ្នកដែលល្មើសនឹងបំរាមគោចរនេះហើយអាចនឹងដាក់ពាក្យប្តឹងពួកគាត់ផងដែរ ឥឡូវនេះអ្នកដែលល្មើសនឹងបំរាមឬក៏ល្មើសទៅនឹងអនុក្រឹត្យត្រូវបានអាជ្ញាធរអូសម៉ូតូគាត់ឡើងមកលើរថយន្តដោយគាត់ដែលសារទៅគាត់មិនស្ដាប់ទៅនឹងវិធានការនេះ ការកកស្ទះចរាចរណ៍មានជាបន្តបន្ទាប់បងប្អូនហើយយើងមិនដឹងថា នៅពេលដែលគាត់ស្ទះអញ្ចឹងការរក្សាកម្លាតកុំឲ្យមានការនេះគ្នានឹងអាចមានថាត្រូវបានបាត់បង់ហើយមានថាបើសិនជាមានការឆ្លងឯណាមួយនឹងអាចនឹងមានហានិភ័យខ្ពស់ចំពោះនៃការឆ្លង ដោយបងប្អូនបានជ្រាបហើយថារដ្ឋាភិបាលគាត់ប្រដាក់លើវិធានការអនុវត្តខ្ដៅចំពោះអ្នកដែលល្មើសទៅនឹងបំរាមឬក៏អនុក្រឹត្យដែលបានដាក់ចេញដោយរដ្ឋាភិបាលកម្ពុជាហើយការដែលល្មើសនឹងបំរាមនេះអាជ្ញាធរនឹងចាប់ផ្ដើមអូសរថយន្តដាក់នៅលើអូសឡានមកដាក់នៅលើរថយន្តម្ដងហើយជាការព្រមានដល់ពួកគាត់ហើយបើសិនជាពួកគាត់នៅតែរឹងតឹងមិនព្រមអនុវត្តក៏ចូលរួមស្ដាប់ការណែនាំពីខាងសํานាក់អាជ្ញាធរពាក់ព័ន្ធហើយឃើញថាម៉ូតូជាច្រើនគ្រឿងត្រូវបានអូសឡើងដាក់ឡើងហើយបងប្អូនហើយឃើញថាវិធានការលុកដោននេះអាចនឹងត្រូវតែមានវិធានការក្តៅមិនមានការយោគយល់តទៅទៀតទេចំពោះអ្នកដែលល្មើសនឹងបំរាមគូចរក៏ដូចជាល្មើសទៅនឹងអនុក្រឹត ការកកស្ទះចរាចរណ៍នៅកូស្ពានច្បារអំពៅនឹងមានខ្លាំងខ្លាមែនទែនបងប្អូន
Thì thà sân bay tà lan miền này tà sân bay tà lan rút dôn mình tìm bếp nóng của trời ban bị bạc nóng ca thua trả cho vòng này vòng phá ồn được chứ này bị bạc tà đó anh nhà thô đại quật anh nhà thô mình sẽ mà tà kết quật quật này quật thua ca nghĩa hay khơi thà ca cọ sẽ tìa đi bóng phá ồn khơi rút hiệp chạy xa đài nhưng cứ ca cọ sẽ tìa khlang khlang mến tên cứ là hô tà đó stop watch bam bơ hay overlay pi nong thọ tới tiệt vì tha ca có stia nung thưa ới ca rẻ sa cầm liệt đai bay ta chi chết tana របស់ rattha ba tụp skat cầm ới miên ca chlon nung miên hani phai khpuh hay nhiy nhiy tu tới ca anuvat របស់ hanya tho quat khlang khlam mên ten hay samrab ta jeung chi neak sa podamin ku ku ko pibak nung ka thvo damnao phong dai ba tu bay chi knong anukrat ban dak chaing ới miên ka da hal ko doy នេះរថយន្តត្រូវបានអស់មកដាក់នៅលើម៉ូតូត្រូវបានអស់មកយកមកដាក់នៅលើរថយន្តរបស់អាជ្ញាធរបលីហើយការកកស្ទះដូចបងប្អូនបានឃើញហ្នឹងហៀស្ពានហើយបងប្អូននេះគឺកកស្ទះមែនតើនៅក្នុងតំបន់គឺកកស្ទះកកស្ទះចរាចរណ៍មែនតើដូចខាងនេះខាងក្រៅហ្នឹងមានតែការកកស្ទះខ្លាំងមែនតើហើយតំបន់មួយចំនួនពលរដ្ឋគាត់ហាក់ដូចជាបំភ្លេចនៅការព្រួយបារម្ភពីការឆ្លងកូវីដហើយការរក្សាកម្រិតមួយចំនួនហ្នឹងត្រូវបានបំភ្លេចចោលអញ្ញាធិការគាត់ព្យាយាមអំពាវនាវដល់ប្រជាពលរដ្ឋឲ្យគាត់ឲ្យគាត់មានការរក្សាកម្រិតអីផ្សេងផ្សេងផងដែរប៉ុន្តែមិនមានការស្ដាប់ទេឃើញថាវិធានការដាក់ជាបន្តបន្ទាប់ពីឃើញអត់មានការអាចដឹកថារក្សាកម្រិតទេបងប្អូនចលាចលមែនទែនបងប្អូនឯសាតែពលរដ្ឋចេះសម្រុកអាញាធរក៏ជាបុតបុកចឹងស្ថានភាពនៃចលាចលគេថាពលរដ្ឋចេះសម្រុកបុកមែនទែនអាញាធរក៏ហត់ក៏នឿយហត់មែនទែនដោយសារតែពលរដ្ឋចេះសម្រុកបុកមកខ្លាំងដូចឃើញហើយច្រកច្បារអំពើនេះគឺជាច្រកមួយដ៏សំខាន់ក្នុងការឆ្លងកាត់ពីតំបន់ពីរាជធានីភ្នំពេញពីតំបន់ផ្លូវជាតិលេខ1មកកាន់រាជធានីភ្នំពេញកកស្ទះមែនតើបងប្អូនកកស្ទះហើយកុំថាកកស្ទះជាបន្តបន្ទាប់ហើយការកកស្ទះនេះមិនមែនជាផលល្អទេសម្រាប់តែការឆ្លងកូវីដ19ហើយពលរដ្ឋចេះតែបុកជាបន្តបន្ទាប់ហើយអញ្ញាធិការគាត់នឿយហត់គាត់នឿយហត់ខ្លាំងនឹងថាការដែលបជាហើយពួកគាត់នៅតែសំណុកបុកបន្ថែមទៀតបងប្រសិទ្ធជនទីមេត្រីI go to city.
send soap. Send soap. Why you go there? I work, delivery guy. Yum, yum, okay. Yum, yum. Okay, but a minute. Okay? Okay. Yum, yum. ការកកស្ទះមែនតើបងប្អូនទស្សនិកជនជាទីមេត្រីហើយការកកស្ទះនេះដែលយើងនិយាយហើយនិយាយទៀតថាវាមិនមែនជាការអំណោយផលដល់ល្អសម្រាប់ការឆ្លងល្អសម្រាប់បដិបត្តិកូវីដ-19 ទេហើយជីវរដ្ឋក៏សម្រាប់ចេញដំណើរមកឡើងហើយអញ្ចឹងវិធានការដែលបានចាប់ចាប់ផ្ដើមដោយបងប្អូនឃើញទិដ្ឋភាពជាក់ស្ដែងអញ្ចឹង Long got stem and then one got stack clang the school spin the chabam pony. Hi, young man dung hand and mean I'm not right back now. But son died the chapel rock on the dice and rock mouth. Jung, hey, curling chap moto, chichran crew, moto, chichran crew, and the band chap, yom at that hive and tie, but top him in chap high no time me car, lamurnum, bram, the gong and no credit, the bump on the curling, and I told one man chap no moto, chichran crew, yom at that high. ແລະពេលដែលមានការកកស្ទះយ៉ាងដូចនេះយើងពិបាកមែនតើព្រួយបារម្ភខ្លាចតែមានករណីឆ្លងទេបងប្អូនឯសារតែស្ទះយ៉ាងកកកញ្ញាដូចនេះវាមិនមែនជាអ្វីដែលរដ្ឋាភិបាលលោកចង់ឃើញនោះទេរដ្ឋាភិបាលលោកចង់ឲ្យមានការរក្សានូវកម្លាតឲ្យបានល្អប្រសើរតែការដែលនេះមិនមានរក្សាកម្លាតទេមានតែបន្តមានជាហូរហែជាដើម nhà thôi còn thôi ca và đá còn bánh à co và đá để xa tại mình đục trào con coi cho nó còn bánh và đá ថាភាពច្បុកច្បល់មែនតើនៅពេលដែលមនុស្សសម្រុកចេះតែបុកច្រើនឡើងច្រើនឡើងយ៉ាងដូចនេះអាជ្ញាធរគាត់ពិបាកក្នុងការគ្រប់គ្រងស្ថានភាពមែនតើបងប្អូនហើយឃើញថាការកកស្ទះនៅបន្តកើតមានហើយបើសិនជាមិនមានការអនុញ្ញាតឲ្យទៅខ្លះការកកស្ទះនោះនៅបន្តកើតមានជាហូរហែមកទៀត Nhà thơ bong bong
ក៏បានគាត់ធ្វើឆាយហ្នឹងបងប្អូនគាត់មែនតែនហ្មងគាត់គាត់ថាឡើងអស់ពីខ្លួនហើយដោយសារពលរដ្ឋគាត់ច្រើនពេកហើយអាជ្ញាធរគាត់គាត់ដឹងទៅធ្វើបែបនេះឥឡូវគាត់ដាក់នាងបន្ថែមទៀតការពារកុំឲ្យប្រជាពលរដ្ឋឲ្យមានការសម្រុកបុកមកបន្ថែមជាបន្តបន្ទាប់ទៀត ដោយសារតែស្ថានភាពនៃការបុកខ្លាំងនៅលើផ្លូវនឹងមានការច្រើនកកកាន់តែម្ដងដោយសារអញ្ចឹងហើយអាជ្ញាធរគាត់ព្យាយាមបំបែកធ្វើម៉េចកុំឲ្យចេញចរាចរណ៍បន្ថែម đôi khi nhom dễ hay dễ tiết than là p đại miền ca cọt xe bạn nên mình men bằng hai thì sẽ than là phim là on nội tê nông p đại dương cầm pông đại chuột nơi bị bật chlong nơi covid đã bầm buồn cả chlong miền chi bật to bằng phaon chi bật xe thì tình phong pin nông tem đón cứ chlong khang mình tên hay nhà thôi điệp chom cần lai nằm bay à phục quật bỏ cày vinh từ lóc cày vinh nằm bay sầm rúa sẽ than là ca hơi dương khơi tha cả bốc ai quật vơ từ khỏi vơ từ khỏi vinh bằng phaon hia spin nè bông hia spin nè cọ stia khlang ở lại gần ai vừa lại lại đánh anh sẽ tỏ lại lại ok tụi tao nè đi kia đi cái đó bắt tay này thêm mà bơ mà rứt stia khlang vậy បងប្អូនទស្សនិកជនជាទីមេត្រីយើងបញ្ជាក់ជាថ្មីនេះជាទិដ្ឋភាពដែលយើងផ្សាយបន្តផ្ទាល់ចេញពីកូស្ពានព្រះមនីវងឬក៏ស្ពានច្បារអំពៅដែលពេលនេះកំពុងតែមានការកកស្ទះយ៉ាងខ្លាំងដោយសារតែប្រជាពលរដ្ឋគាត់សម្រុកបុកមកកាន់រាជធានីភ្នំពេញខ្លាំងៗមែនទែនឃើញថាការកកស្ទះនេះបានបន្តរហូតទៅដល់ស្តុបស្តុប ស្ពានស្តុបស្តុបផ្សារច្បារស្តុបវត្តច្បារអំពៅហើយអូបន្លាយជាបន្តបន្តទៀតមានទាំងឡានទាំងរថយន្តហើយជួបសំនៅតំបន់នេះមានជាផ្សារផងដែរអញ្ចឹងឲ្យមានការកកស្ទះជាហូរហែជាបន្តបន្តបន្ថែមទៀតក្រោយពីមានការនេះក្រោយពីមានការកកស្ទះខ្លាំងឥឡូវធ្វើជាប្រត់មួយចំនួនទៅបានចាប់ក៏ចាប់ចាប់រថយន្តដែលបានលំនៅទៅនឹងបំរាមលំនៅទៅនឹងបំរាមនេះបងប្អូនបានឃើញអញ្ចឹង គឺរថយន្តប្រមាណគ្រឿងហើយ5គ្រឿងហើយត្រូវបានអាជ្ញាធរគាត់ចាប់មកដាក់ទៅលើរថយន្តនេះរថយន្តដែលត្រូវបានចាប់ហើយសូមតែល្មើនឹងបំរាមហើយឃើញថាទូមានចាប់ការដែលបន្តបោះជាហោហែនៅតែបន្តកើតមានជាបន្តបន្តទៀតបងប្អូនទៅបន្តមានជាបន្តបន្តទៀត នៅពេលដែលប្រជាពលរដ្ឋសម្រុកមកជាបន្តបន្តជាហោហែអញ្ចឹងទៅធ្វើឲ្យស្ថានភាពនៃការគ្រប់គ្រងរបស់អាជ្ញាធរនឹងពិបាកខ្លាំងខ្លាមែនទែនដោយសារតែប្រជាពលរដ្ឋចេះច្រើនចេះតែបន្តបុករុញមកខាងមុខ ដែលធ្វើឲ្យការបាត់រនាំងទាំងស្រែកផងគម្រាមផងចាប់ផងនឹងនៅតែបន្តមក
chị hô hai hay là riêng scan bằng hay bom pháo riêng scan bẩn tích để xa tại miền cả chấm li ở vơi tận lọc từ tiệt vĩnh hay cả cọ scan ấy riêng miền thu sáy bẩn tích phong đai hay nhà thô quật phải vô nẹt khác ở thời ban cả nhà đời tới nẹt khác thời ban riêng riêng mình ở miền cả trình mình tới thì hay đi bom pháo khơi bị tận tập hiệp chợ đại chấn khơi thà chấm nuôn nẹt long chưa tầm áo chưa bắt to bắt to chỗ bốn nè đem lịch khách đến nè được chuẩn chun mà hồ bà hái cứ ban ăn ở nhà đấy ban rồi tam khơi nhưng khơi ăn ở bọt chè sẽ đánh cứ nè để được mà hồ ấy quật ai tới ban phụ quật hơi nè để từ từ pet cứ dân tới ban ăn ở nhà có bàn tay được không than được hiệp bạn đi